ន្តានណាចិត្តលោកាយRunner.
ចិញ្ចឹមបីបាច់ក៏ណៃបីបាច់ថាអរិយសាក៏ណៃអូនណាម្ដាយកាត់
ំពេក្រៃម៉ែរំភើបចិត្តអើពេកក្រៃសុំកូនណាប្រំស្រីថ្លៃអើយត្រជាអើត្ររចាំអោត្រជុំចៃអជ័យសួរសួរសកលសោកខ្ញុំច្រៀងកាត់ខណ្ឌស្លាពិតជាមានស្រីសុស្ដីចៃមង្គលដល់កូនប្រុសកូនស្រីមេណងបើពិតជាមែនបានអ្វីជាបន្ទោ